សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមករៀនជាមួយនឹងមេរៀនទី19ដែលនិយាយអំពីអរិយហើយនិងតាចាស់នៅក្នុងមេរៀននេះអ្នកទាំងអស់គ្នាវាជាប្រភេទនៅក្នុងរឿងនិទានទេរឿងនិទានសម្រាប់ខ្មែរយើងក៏ដូចជាមានដែរការដែលយើងទៅរកអូននៅព្រៃហើយក៏ជួបនឹងអរិយអ្នកតាហើយមានការដកដូរគ្នាទទួលបានវត្ថុឬក៏ទ្រព្យកំណត់ដ៏មានតម្លៃអញ្ចឹងណាតែក៏បើខាត់ពេលយូរយើងចូលមកទាំងអស់គ្នាតែខ្ញុំអត់មាននេះទេណាអ្នកនរគ្នានៅក្នុងការអានរបស់ខ្ញុំគឺខ្ញុំអត់សូវបញ្ចូលជាសំឡេងរឿងនិទាននេះខ្ញុំអត់សូវចេះនៅក្នុងចំណុចនេះទេពីមុនអត់អីតែឥឡូវអត់ចេះទេ19과 혹부리 영감과 도깨비 មេរៀនទី19តាចាស់ដែលមានពកហើយនឹងអរិយអរិយអ្នកតាអ្នកនរគ្នានេះគឺអរិយអ្នកតារបស់យើងនឹងឯងគេហៅថាអរិយអ្នកតាខ្មែរយើងគឺអរិយទៅឬក៏អ្នកអរិយព្រៃអ្នកតាភ្នំអ្នកតាយើងក៏ឬក៏អ្នកតាព្រៃភ្នំអីចឹងក៏បានដែរណាជាមួយនឹង 2KB និងអ្នកតាព្រៃភ្នំឬក៏អរិយក៏បានដែរតែពណ៌ខៀវឬអរិយច្រើនជាងតោះផេកកងយណាយណាអនុមើលចំណងជើងគឺកាលពីយូរលង់នៅក្នុងភូមិមួយ등장 인물 តួអង្គ 착한 혹부리 영감 តាចាស់ពកដែលចិត្តល្អ 욕심쟁이 혹부리 영감 តាចាស់ពកដែលចិត្តលោភលន់ 도깨비 អឺអរិយឬក៏អ្នកតានឹងឯងអ៊ីអ៊ីសាំមានន័យថា3 1 2 3 4ហេសចាហើយនឹងអ្នកអធិប្បាយចឹងទៅអ្នកនិយាយរឿងហ្នឹងណា 옛날 적에 어느 마을에 마음 착한 할아버지가 살고 있었습니다. កាលពីយូរលង់ឬក៏កាលពីព្រេងនាយមកគឺមានតាចាំម្នាក់ដែលចិត្តល្អរស់នៅក្នុងភូមិមួយមើមចាក់ខានមានទឹកចិត្តល្អណាឬក៏ចិត្តល្អក៏បានដែរកាលពីព្រេងនាយមានតាចាស់ម្នាក់ដែលបានរស់នៅគឺកាលពីព្រេងនាយមានតាចាស់ដែលចិត្តល្អម្នាក់រស់នៅក្នុងភូមិមួយ 이 할아버지는 얼굴에 주먹만 한 혹이 있었습니다. លោកតាម្នាក់នេះគឺមានដុំពកមួយប៉ុនបាតដៃនៅលើមុខ 그래서 사람들은 그 할아버지를 혹부리 영감이라고 불렀습니다. ដូច្នេះហើយមនុស្សជាច្រើនក៏បានហៅលោកតាម្នាក់នោះថាតាចាស់ពកលោកតាពកក៏បានដែរខ្ញុំថាចាស់ 어느 날 할아버지가 산으로 나무를 하러 갔습니다. ថ្ងៃមួយលោកតាគាត់ក៏បានទៅរអស់នៅលើភ្នំឬក៏ទៅកាប់ឈើនៅលើភ្នំសា시간이 가는 줄 모르고 나무를 하던 할아버지는 날이 어두워진 것을 보고 깜짝 놀랐습니다. លោកតាដែលបានតែដែលរអស់លោកតាដែលរអស់ឬក៏លោកតាដែលបានរត់ឈើហ្នឹងគឺមិនដឹងថាពេលវេលាកន្លងផុតទៅនោះទេមិននឹកស្មានថាក៏បានដែរកន្លែងនេះមិនដឹងថាឬក៏មិននឹកស្មានថាពេលវេលាបានកន្លងផុតនោះទេហើយគាត់ភ្ញាក់ផ្អើលនៅបន្ទាប់ពីឃើញថ្ងៃកាន់តែងងឹត 벌써 이렇게 더워졌네. 어떻게 했지? 오늘은 저 빈집에서 자고 내일 아침 일찍 일어나 내려가야겠다. អូហូមេឃងងឹតខ្លាំងបែបនេះទៅហើយណោះអត់ទៅគេជីធ្វើម៉េចទៅអញ្ចឹងថ្ងៃនេះគឺមានតែដេកនៅក្នុងផ្ទះទទេនោះហើយហើយនឹងពេលព្រឹកថ្ងៃស្អែកគឺនឹងត្រូវតែចុះទៅឲ្យលឿនឬក៏ត្រូវតែចុះទៅពេលព្រលឹមហើយ 집 안으로 들어간다. គាត់ចូលទៅក្នុងផ្ទះ 그대 밖에서 떠드는 소리가 들린다. ពេលនោះក៏ឮសំឡេងក៏ឮសំឡេងដែលឡូឡាពីខាងក្រៅ 도깨비 셋이 떠들면서 집 안으로 들어간다. អារក្សបីនាក់គឺបានលោឡាបណ្ដើហើយដើរចូលទៅផ្ទះនោះបណ្ដើបានដើរចូលទៅក្នុងផ្ទះបណ្ដើ 도망가라고 하다가 도깨비의 눈을 보자마자 깜짝 놀라 그 자리에 앉아 버린다. ខណៈដែលលោកតានគាត់មានបំណងរត់ក៏ស្រាប់តែបានមើលឃើញឬក៏បានប្រទះភ្នែករបស់តុគីប៊ីភ្លាមហើយក៏បានភ្ញាក់ផ្អើលក៏ស្រាប់តែអង្គុយនៅកន្លែងអង្គុយនោះតែម្ដងទៅតូតូ도깨비님들 제발 살려주십시오 លោកអារក្សទាំងឡាយអើយសូមជួយទុកជីវិតឲ្យខ្ញុំផង 목숨만 살려주 សំទោសនេះ 목숨만 목숨 목숨만 살려주신다면 목숨만 살려주신다면 노래를 불러드리겠습니다. ប្រសិនបើជាលោកជួយទុកជីវិតឲ្យខ្ញុំខ្ញុំនឹងច្រៀងចម្រៀងជូននឹងលោកស្ដាប់ 하하 노래 그래 한번 불러봐라 អូចម្រៀងព្រោះអញ្ចឹងសាក់ច្រៀងមើល 노래가 마음에 들면 너를 살려주겠다 បើយើងពេញចិត្តនឹងចម្រៀងយើងទុកជីវិតឲ្យឯង 무섭지만 참으면서 열심히 노래를 부른다. គាត់ខ្លាចក៏ប៉ុន្តែគាត់ទ្រាំបណ្ដើរហើយព្យាយាមច្រៀងចម្រៀងបណ្ដា 달아 달아 빨간 달아 이태백이 놀던 달아 អ្នកទាំងអស់គ្នាអានេះគឺលក្ខណៈគេចម្រៀងគេហៅថាញោចម្រៀងអឺអីគេដូចអោសត្វមហោរីខ្មែរយើងគឺជាប្រភេទរឿងអោសត្វមហោរីដែលនេះគឺព្រះច័ន្ទព្រះច័ន្ទព្រះច័ន្ទដែលភ្លឺថ្លាគយគុណព្រះច័ន្ទនេះអ្នកនរគ្នាចាំខ្ញុំបកប្រែជាភាសាខ្មែរដាក់នៅក្នុង comment ណាអ្នកនរគ្នាចាំមើលនឹងតិចហើយខ្ញុំនឹងបញ្យល់ជាភាសាខ្មែរនៅក្នុងនោះបន្តិចតិចដែរព្រោះនេះវាជាចម្រៀងប្រពៃណីបុរាណរបស់គេទេដែលយើងប្រើនៅក្នុងរឿងនិទានដូចដូចនេះដូចខ្ញុំប្រាប់អញ្ចឹងគឺរឿងអសត្វមហោរីអញ្ចឹងទៅណាថារ៉ាថារ៉ាថាលនេះគឺភាចាត់នឹងឯងតោះអឺស៊ីនីណាសជុំជុំតាអរិយហ្នឹងគេចង់និយាយថាអរិយហ្នឹងគាត់សប្បាយចិត្តហើយក៏បានរាប់បានន័យថាគាត់រីករាយបើឮចម្រៀងនឹងហើយធ្វើឲ្យគាត់នឹងរីករាយរីសប្បាយចិត្តហើយក៏បានរាំ 노래가 정말 듣기 좋구나 ចម្រៀងនេះគឺពិតជាពិរោះនៅក្នុងការស្ដាប់មែនទែនឬក៏ចម្រៀងនេះគឺពិតជាស្ដាប់ហើយគឺពិតជាពិរោះខ្លាំងណាស់ 그 아름다운 목소리가 어디에서 나온 것이냐? សំឡេងដែលពីរោះនោះតើវាចេញមកពីណាដែរ 그혹에서 나오는 것이지 តើវាចេញមកពីអាដុំពកមួយនោះមែន អានេះនីដាមិនមែនទេអ៊ីកុកខ្ញុំអានេះគ្រាន់តែអ្នកគ្នាអឺខ្ញុំគ្រាន់តែបញ្ចូលវាមិនមែនដូចព្រឿពិតទេណាដូចខ្ញុំបញ្ជាក់ចឹងខ្ញុំគ្រាន់អត្ថន័យឲ្យអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាពេលអានហើយអាចបញ្ចូលសំឡេងខ្លួនឯងបានទេអឺអាគិនមកអាអាគិនជុំទៅទៅ아긴 뭐가 아니야. 그럼 그 혹은 왜 있어? 그 혹을 우리가 가져야겠다. 대신 너에게 금은보화를 주겠다. មិនមែនអីគេបើអញ្ចឹងមានអាដុំនោះធ្វើអីយើងពួកយើងនេះពួកយើងនឹងយកដុំមួយនោះហើយតែជាធ្នូជាធ្នូជាធ្នូឬក៏ជំនួសមកវិញគឺយើងនឹងឲ្យមាសពេជ្រកែកងទៅឯងខឹមអិនពោនេះដល់ខឹមនេះគឺយើងអាចនិយាយថាមាសពេជ្រកែកងនឹងឯងព្រោះវាជាលក្ខណៈគេហៅថាមាសពេជ្រត្បូងអីចឹងណាខ្មែរយើងគឺឬក៏កំណប់ដែលមានតម្លៃឬក៏មាសពេជ្រកែកងទៅឯងវិញ 도깨비들은 방망이를 휘둘러 영감의 혹을 되어낸 후 춤을 추며 무대 밖으로 사라진다. អារក្សទាំងអស់ឬអារក្សទាំងនេះអារក្សទាំងអស់បានអឺក្រវីដំបងវេទមន្តនេះក្រវីវីទុលហ្នឹងគឺក្រវីដំបងវេទមន្តហើយបន្ទាប់ពីបេះយកដុំពករបស់តាចាស់ខណៈដែលរំនោះហើយក៏បានរលាយចេញទៅខាងក្រៅឆាកតែម្ដងបានរលាយទៅខាងក្រៅឆាកបានរលាយបាត់ដូចឈីវទៅណាអគូរមិនចូលពុនតាតាចាស់នោះគាត់ប៉ះមុខរបស់គាត់ 정말로 혹이 없어졌네. អូពិតជាបាត់ដុំពកមួយនឹងមែន 설마 이제 꿈은 아니겠다. ហើយសុំទៅផងអ៊ីគេ 설마 이게 꿈은 아니겠다. វាមិនមែនជាក្តីសុបិនទេឬវាមិនមែនជាក្តីសុបិនទេឬ 혹부림 영감은 금은보화를 가지고 마을로 내려왔다. តាចាស់បុកោក៏បានយកមាសពេជ្រកែកងឬក៏អ្នកវត្ថុកំណប់ដែលមានតម្លៃនោះឬក៏យើងអឺមាសពេជ្រកែកងដែលមានតម្លៃនោះចុះទៅភូមិ 혹보리 영감이 보자가 되었다는 소문이 온 마을에 퍼졌습니다. ក៏មានពាក្យចាមរាមក៏មានពាក្យចាមរាមដែលបាននិយាយថាតាចាស់បកបានក្លាយជាអ្នកមានអឺសរសៃពេញភូមិ 엽 마을 욕심 옆마을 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 욕심쟁이 혹부림 영감도 이 소문을 듣게 되었습니다. តាចាស់បកដែលលុបលុននៅភូមិក្បែរនោះក៏បានឮពាក្យចំរាមនេះបានធ្វើឲ្យគាត់ឮពាក្យចំរាមនេះផងដែរ 그 영감이 혹도 되고 혹자가 되었다고 និយាយថាគេនិយាយថាតាចាស់នោះអឺរបេះដុំពោកហើយឬក៏បេះបំពោកហើយបានក្លាយជាអ្នកមានទៀតនេះកា 이러고 있을 때가 아니지 វាមិនមែនពេលជាអញវាមិនមែនជាអញពេលជាអញព្រោះអានេះវាមិនមែនជាពេលដែលអញត្រូវនៅបែបនេះទេ 나도 당장 그 산으로 가야겠다. អញត្រូវតែទៅភ្លឹមអញត្រូវតែទៅភ្នំនោះភ្លាមភ្លាមអញឬក៏អញនឹងឆាប់អញនឹងឆាប់ទៅភ្នំនោះជាប់មាត់សំទៅមកនេះខ្ញុំណាខ្ញុំសូមបតែខ្ញុំអញវាដូចជារៀងនេះពេកខ្ញុំត្រូវតែប្រញាប់ទៅភ្នំនោះភ្លាមដែរហើយនេះប៉ុន្តែបើសិនជារឿងព្រេងនិទានអញ្ចឹងប្រកាសជាអញឯងអញត្រូវតែប្រឆាប់ប្រញាប់ទៅភ្នំភ្នំនោះភ្លាមដែរហើយ 욕심쟁이 혹보리 영감이 빈집에서 노래를 부르고 있다. តាចាស់បកដែលលោភលន់ជាមនុស្សលោភលន់ក៏កំពុងតែច្រៀងចម្រៀងនៅក្នុងផ្ទះដែលទទេ 주변은 밤이 되어 어둡다. នៅជុំវិញក៏ដល់ពេលយប់ហើយងងឹត 달아 달아 밝은 달아 이태백이 놀던 달아. 그때 도깨비들이 집 안으로 들어온다. ពេលនោះអារក្សជាច្រើនក៏បានចូលមកក្នុងផ្ទះ 도깨비님들, 제 노래가 정말 듣기 좋지 않습니까? អារក្សទាំងឡាយអើយចម្រៀងរបស់ខ្ញុំគឺមិនល្អនៅក្នុងគឺមិនពិរោះទេឬនៅក្នុងការស្ដាប់ឬក៏មិនពិរោះមិនពិរោះស្ដាប់ទេឬ 제 노래는 이 혹에서 나오는 것입니다. ចម្រៀងរបស់ខ្ញុំគឺចេញមកពីដុំពកមួយនេះ 욕심쟁이 혹보리 영감에게 방망이를 휘두른다. 휘두른다. អារក្សអារក្សក៏បានក្រវីក្រវីក្រវីដំបងវេទមន្តទៅកាន់តាចាស់បកដែលលោភលន់អ៊ីនុំហូកេសូនូរីកាណាវ៉ាតាចាស់អីនុំអ្នកនរគ្នាដឹងណាខ្ញុំអត់បយព្រោះលេងគេ restrict វីដេអូខ្ញុំអ៊ីនុំតាចាស់ចម្រៀងឯណាចេញមកពីដុំពក 어디에서 거짓말을 어디에서 거짓말을 해? 어디에서 거짓말 ចេះនិយាយកុហកមកពីណាដែរ 얘들아 ណែពួកឯង 이놈에게 지난번 그 혹같이 고쳐 주고 그게 혼내줘라. 네. 이게 얘들아 មិនខ្ញុំបកថាម៉េចភ្លេចនេះដល់នេះដល់ពេលនេះនេះអេបរិវារទាំងឡាយណែពួកឯងឆាប់មកឆាប់មកជួយអឺឆាប់មកជួយបិទឆាប់មកជួយបិទដុំពកលើកមុនដុំពកលើកមុនទៅកាន់តាចាស់នេះហើយបញ្ចេញកំហឹងឲ្យខ្លាំងបាននេះថាដាក់ភងភងណាណាអរនេះធូសុនមួភិនថាតាចាស់ហ្នឹងគាត់បានលើកដៃទាំងពីរប្រណម្យហើយសុំអង្វរ 아이고 도깨비님들 어요이 아래ទាំងឡាយអើយ 제발 한 번만 살려주십시오. សូមទុកជីវិតឲ្យខ្ញុំផង 잘못했습니다. ខ្ញុំខុសហើយ 이렇게 해서 욕심쟁이 혹보리 영감은 혹을 하나 더 붙이게 됐습니다. ដោយសារតែបែបនេះហើយតាចាស់បកដែលលោភលន់ក៏ត្រូវបានបិទថែមដុំពកមួយថែមទៀតអើយនៅយ៉ាងណាយ៉ាងណីទេអ្នកទាំងអស់គ្នាមេរៀនទី19នេះគ្រាន់តែរៀនឲ្យស្វែងយល់បន្ថែមបន្ថែមជាមួយគ្នាណាអ្នកទាំងអស់គ្នាព្រោះខ្ញុំតែពេលអានអញ្ចឹងទៅចង្ការវាដេកវាជាលក្ខណៈអានលេងខ្ញុំមិនមែនជាអ្នកនេះរឿងផងនេះតើនេះតែការ៉េមិនសូវចេះសូម្បីតែឲ្យមកអានតម្រង់បែបនេះទៀតហើយមេរៀនពីរចុងក្រោយនេះអ្នកនរគ្នានៅក្នុងសភៅហ្នឹងគឺសិតតែជារឿងនេះបើសិនជាមួយទៀតគេនិយាយអំពីរឿងនេះវិញចុងក្រោយនេះខ្ញុំមិនដឹងថាមិនដែរទេនេះស៊ីមឆងអ៊ីយ៉ាគីគេនិយាយពីនារីម្នាក់ណាអ្នកនរគ្នានឹងយើងចាំរៀននៅពេលក្រោយប៉ុន្តែដល់លើនឹងយើងរៀនអំពីអរិយហើយនឹងតាចាស់ ពកនៅក្នុងនេះអ្នកទាំងអស់គ្នាបើសិនជាពាក្យវាពិបាកដូចជាមិនណាណាពិបាកមែនទេអញ្ចឹងគឺខ្ញុំនឹងបញ្យល់បន្ថែមតិចដូចជាពាក្យទាំងអស់ដែលគេបាននិយាយហ្នឹងសម្រាប់ហុកពូរីនេះដូចខ្ញុំនិយាយគឺដុំពកដែលជាប់នៅពកអ្នកទាំងអស់គ្នានឹងអាចឃើញនេះហុកពូរីអត់ទេចេះនេះហុកពូរីនេះតាចាស់ដែលលុបលុនណាតាចាស់លុបលុនគាត់មាន2ថែមមួយទៀតនេះគឺជាតាចាស់ដែលចិត្តល្អនេះតាចាស់ចិត្តល្អដុំពកតែមួយឯងហើយដល់ពេលចុងក្រោយមកក៏បាត់ទៅនឹងឯងហើយនេះគឺទ្រព្យកំណប់នឹងឯងមួយទៀតយ៉ាងកាមហ្នឹងគឺយើងហៅថាតាចាស់នឹងឯងធូកប៊ីគឺយើងហៅថារៈហេសចាគឺអធិប្បាយនឹងឯងណាអ្នកអ្នកនិយាយអ្នកអ្នកនិយាយរឿងហ្នឹងណាអ្នកដែលគាត់អ្នកទាំងអស់គ្នាអាចចូលស្ដាប់នៅក្នុងមេរៀនទី19នឹងបានដែលជាសំឡេងដើមរបស់វាអ្នកទាំងអស់គ្នាអ្នកដែលនិយាយបែបហ្នឹងគឺអ្នកអធិប្បាយនឹងឯងហើយណាមូឬហៅតាយើងអាចនិយាយថារអុសឬក៏កាប់អុសចឹងទៅណាតទល់តាឡូឡានិយាយច្រើននឹងឯងថ្លង់អីចឹងបាននេះឡូឡានិយាយលឺលឺអញ្ចឹងមុខសឹមអាយុជីវិតចាំតាទ្រាំនេះខ្ញុំអត់បកនៅក្នុងពាក្យទាំងអស់នេះទេព្រោះបើសិនខ្ញុំបកនៅក្នុងនេះទៅវាលឿនជាងហើយណាមួយវាក៏មិនមែននេះអីដែរពាក្យទាំងអស់ហ្នឹងរៀនហើយមិនដឹងថាយកទៅប្រើនៅណាទេហើយពេលលោកអ្នកទាំងគ្នាមានគោលបំណងទៅធ្វើការនិទានរឿងជា podcast អីគឺមិនដឹងទេណាប៉ុន្តែខ្ញុំមិនដឹងថាយកទៅប្រើនៅណាទេតែជាមួយនឹងខឹមអិនពោហွာអ្នកទាំងគ្នាគេចង់និយាយអំពីមាសប្រាក់ហើយនឹងត្បូងមានតម្លៃណាអ្នកទាំងគ្នាហွာនេះគឺមានតម្លៃខឹមនេះមាសអិននេះអឺប្រាក់ដល់ពោហ្នឹងគឺយើងនិយាយថាពេជ្រអីចឹងទៅកែវកងនឹងឯងអញ្ចឹងគឺមានប្រាក់ពេជ្រកែវកងដែលមានតម្លៃនឹងឯងទ្របកំណាប់ខ្មែរយើងគឺទ្របកំណាប់អឺប៉ាំងម៉ាងីប៉ាំងម៉ាងីដំបងវេទមន្តអ្នកនរគ្នាអឺអាដំបងដែលគេគវីទៅវេទមន្តណាដំបងវេទមន្តអ្នកនរគ្នាមើលរូប 2KB នៅខាងលើឃើញហើយភីធូលីដាគឺបង្វិលបង្វិលកវីខ្មែរយើងគឺកវីដល់ពេលតែនេះគឺបានបេះយកនេះបេះយកឬក៏ទាញយកនឹងឯងនេះបេះយកទៅបេះយកទៅបន្ទាប់ពីបេះយកទៅហើយសល់មកគ្មានផ្លូវទេវាមិនមែនជាក្តីសុបិនទេឬវាគ្មានផ្លូវជាក្តីសុបិនទេឬអានេះគឺវាគ្រាន់តែពាក្យគេមកទេហើយអូនទាំងអស់សំណួរនេះកន្លែងនេះខ្ញុំបកថាអឺហុកពូរី영감이 부자가 되었다는 소문이 온 마을에 퍼졌다. គឺក៏មានក៏មានក៏មានពាក្យចាមរាមដែលនិយាយថាតាចាស់បកហ្នឹងបានក្លាយទៅជាអ្នកមានគឺពេញភូមិទាំងអស់អ្នកទាំងអស់គ្នាពាក្យអ៊ុននេះគឺយើងបកថាទាំងអស់ណាអ្នកទាំងអស់គ្នាដូចជាមាននៅក្នុងមេរៀនទីសភៅសភៅនឹងមិនដឹងអូសភៅនឹងឯងប៉ុន្តែដូចជាមេរៀនទីប្រហែលទេគឺគេដាក់អ៊ុនខាជុកអ៊ុនខាជុកគ្រួសារទាំងអស់ណាដល់ពេលនៅក្នុងអ៊ុនខាជុកហ្នឹងគឺគ្រួសារទាំងអស់នៅក្នុងនោះគ្រួសារដែលអញ្ជើញមកប៉ុន្តែបើសិនជាអ៊ុននេះគឺយើងអាចបកថាអ៊ុនខាជុកគ្រួសារទាំងអស់ហ្នឹងឯងគ្រួសារទាំងអស់គ្នាអញ្ចឹងណាវាមានពាក្យមួយនឹងដែរអូនមិនមែនមកទេណាដែលមកទេគឺទាំងអស់កន្លែងនេះអ្នកទាំងអស់គ្នាពាក្យថ្មីដែលយើងត្រូវតែគួរចាំអញ្ចឹងខាងចាំងបានន័យថាភ្លាមភ្លាមឥឡូវនឹងឯងបានន័យទៅតែម្ដងហ្នឹងឯងគឺអញត្រូវតែទៅភ្នំតែម្ដងអញត្រូវទៅភ្នំឥឡូវនេះអញ្ចឹងណាហ៊ុនណេដាបានន័យថាខឹងឬបញ្ចេញកំហឹងហ្នឹងប្រកាសជាគឺគេហ៊ុនណេដាបានន័យថានឹងវាយតែនឹងឲ្យខ្លាំងខ្លាំងណាជួយបញ្ចេញកំហឹងឲ្យខ្លាំងមកដាក់ពងវងនឹងឯងអ្នកនរគ្នាឃើញអារូបទី1ទី3ទី4នេះរូបទី4ដែលគេវាយតាចាស់ពកពីរដុំហ្នឹងភីតានេះជាសុំអង្វរខ្ញុំបកថាសុំអង្វរមិនមែនបួងសួងទេណាអ្នកនរគ្នាហើយកន្លែងហ្នឹងដោយសារតែយើងប្រើជាមួយនឹងទម្រង់សរសេរទម្រង់សរសេរហ្នឹងគឺមានដូចជាទម្រង់អីគេនឹងតាយ៉ាសុំទោសផងកិរិយាសព្ទកិរិយាសព្ទគឺយើងប្រើនឹងបូកជាមួយនឹងនឹងតាគុណនាមអឺគុណនាមយើងបូកជាមួយនឹងតានាមយើងបូកជាមួយនឹងអ៊ីតានេះទម្រង់សរសេរអ្នកទាំងអស់គ្នាហើយនៅកន្លែងនេះគឺយើងបកថាភិនដាហេតុអីអរីដោយសារតែភិនដានេះគឺថ្នាក់ពាក្យវាជាកិរិយាសព្ទអឺ ជួយនឹងកចិតាយុសិនីវសូហនេចរនីភិនតា ដោយសារតែតម្រងហ្នឹងគឺរីអិលអ្នកនរគ្នា ភីលដាហ្នឹងនៅពេលដែលប៉ះជាមួយនឹងនីអិនទៅវាអត់ចេញ អញ្ចឹងវាទៅជាភិនដាហ្នឹងឯងណា។ បួងសួងទូសុនមូអាមូអា បានន័យថាគាត់លើកដៃទាំងពីរប្រណម្យ ខ្មែរយើងលើកដៃឡើងសំពះនឹងឯង។ ឆាមុនទេណា ខ្ញុំខុសហើយ ពាក្យមិនសូវជាបាក់ទេណាអ្នក។ មុនដំបូងខ្ញុំគិតថាខ្ញុំអូប្រហែលជារៀនមេរៀននេះឬក៏បកប្រែមិនកើតទេអ្នកនរគ្នា ប៉ុន្តែនៅពេលដែលយើងរៀនទៅមានសូវជាពិបាកឯណា ព្រោះយើងរៀនតាំងមេរៀនទី1រហូតដល់មេរៀនទី19នេះ វាមានពាក្យច្រើនដែរ។ អ្វីដែលពិបាកនៅក្នុងមេរៀននេះគឺជាលក្ខណៈការបញ្ចុះសំឡេងហើយនិងអារម្មណ៍ ព្រោះវាជាប្រភេទរឿងនិទានចឹង។ នៅក្នុងការអានការបកប្រែ បើសិនជាយើងអត់សូវបញ្ចូលអារម្មណ៍ជាលក្ខណៈបញ្ចូលសញ្ចេតនានៅក្នុងទម្រង់រឿងនឹងទេ ក៏ពិបាកដែរ។ អញ្ចឹងបានជាខ្ញុំសូមអធិស្ឋានផងនៅក្នុងចំណុចហ្នឹង ព្រោះខ្ញុំអត់ចេះនៅក្នុងចំណុចហ្នឹងដែរ។ អ្នកទាំងអស់គ្នាអាចរៀនឲ្យស្វែងយល់ ហើយរៀនបញ្ចូលអារម្មណ៍ខ្លួនឯងណានេះសូម។ អញ្ចឹងមេរៀននេះខ្ញុំសូមត្រឹមតែប៉ុណ្្នឹងទេនេះ។ ក្រម오늘 수고했어요 여러분. 다음 과에 만나요.